បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនិងតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube បាទបាទខណៈពេលនេះដែរខ្ញុំលើកយកព័ត៌មានបាទស្ដីអំពីពិធីករលោកពិបលនិងអ្នកនាងកុងសុជាតិបាទមកជម្រាបជូនប្រិមិត្តដែលមានចំណងជើងថាគូឲ្យចរែនណាស់ក្នុងថ្ងៃខួបអាពាហ៍ពិពាហ៍លោកជាពិបលបានបង្ហាញក្តីស្រឡាញ់និងអារម្មណ៍របស់ខ្លួនទៅកាន់ភរិយាស្ដាប់ហើយចង់លើកជាតិស្គាល់បាទបាទមុននឹងចូលស្ដាប់ព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបមិនដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទប្រិមិត្តប្រកាសជាបានទទួលជ្រាបរួចហើយខ្លះរួចមកហើយចំពោះជីវិតក្រុមគ្រួសាររបស់លោកជាវិបុលរួមជាមួយអ្នកនាងកុងសុជាតិក្រោយទទួលបាននៅកូនស្រីដ៏គួរឲ្យស្រឡាញ់រួចមកឃើញថាជីវគូជីវិតដែលអាជីពជាពិធីករដូចគ្នានេះកាន់តែទទួលបាននៅភាពសុភមង្គលនិងតែងតែបង្ហាញពីសេចក្តីផ្អែមល្ហែមរបស់ខ្លួនជារឿយៗដែលបានធ្វើឲ្យទស្សនិកជនមានចិត្តច្រណែននិងសុភមង្គលរបស់ក្រុមគ្រួសារមួយនេះជាខ្លាំងតែម្ដងយ៉ាងណាមិញចំពោះក្រុមគ្រួសាររបស់លោកដែលជារៀងរាល់ថ្ងៃតែងតែប្រារព្ធធ្វើកម្មវិធីជួបជុំក្រុមគ្រួសារជារឿយៗដែលនេះហើយគឺជាពេលវេលាដ៏ពិសេសពិសាលសម្រាប់ក្រុមគ្រួសាររបស់លោកដើម្បីផ្ដល់សុភមង្គលទៅកាន់គ្នាជានិច្ចជាក់ស្ដែងកាលពីពេលថ្មីៗនេះគឺជាថ្ងៃខួបអាពាហ៍ពិពាហ៍របស់អ្នកទាំងពីរដែលបានធ្វើការរៀបចំកម្មវិធីពោពេញទៅដោយភាពរីករាយនិងមានការអញ្ជើញចូលរួមយ៉ាងច្រើនកុះកពីសំណាក់មិត្តក្នុងសង្គមសិល្បៈនិងសាច់ញាតិទាំងសងខាងផងដែរក្នុងនោះផងដែរលោកជាវិបុលក៏បានបង្ហោះរូបថតជាច្រើនសន្លឹកនៃទិដ្ឋភាពក្នុងពិធីខួបអាពាហ៍ពិពាហ៍របស់អ្នកទាំងពីរនឹងបានជួបផ្សារមួយឃ្លាថាអរគុណដែលបានចូលរួមក្នុងជីវិតរបស់បងអរគុណដែលបានចូលផ្ដល់រឿងរ៉ាវល្អៗឲ្យគ្នាសូមផ្ដល់ការចងចាំល្អៗឲ្យគ្នាបែបនេះរហូតណាសូមឲ្យពួកយើងស្រឡាញ់គ្នាបែបនេះរហូតទៅរីករាយក្នុងខួបអាពាហ៍ពិពាហ៍ប្រពន្ធសម្លាញ់បាទនេះគឺជាបាទលោកជីវបុលបានទៅធ្វើខួបអាពាហ៍ពិពាហ៍បាទជារៀងរាល់ឆ្នាំបាទនេះគឺជាមានគេហៅថាសេចក្តីសុខមែនទែនបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា